កូនប្រុស Will Smith ចោទទៅពុកខ្លួនថាបង្ខំគាត់ឲ្យចូលរួមក្នុងសកម្មភាពស្រឡាញ់ភេទដូចគ្នានៅអេពីធីជប់លៀងរបស់ Daddy ខណៈទូឯកគ្រឿងកប៉ាល់ Titanic ក៏ចេញមកបកស្រាយដែរមានវីដេអូនៃការយំរបស់ Jaden Smith កូនប្រុសរបស់តារាសម្ដែង Hollywood លើបណ្ដាញអ៊ីនធឺណិតដែលគេបានអះអាងថាជាលទ្ធផលនៃអ្វីដែលបានកើតឡើងនៅអេពីធីជប់លៀងប្រេរបស់ Daddy បានប្រារព្ធឡើងប៉ុន្តែនេះមិនមែនជាការពិតទេយោងតាម website The Tab របស់អង់គ្លេសបានចេញផ្សាយកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2024ថា Thursday នេះទទួលបានការចាប់អារម្មណ៍ជាលើកដំបូងនៅពេលដែលអ្នកប្រើប្រាស់ Twitter ឈ្មោះ Josh Hawk បានបង្ហោះអំពីវណ្ណឹង Jaden Smith ដែលបានអះអាងមិនពិតថាជាត្រូវចូលរួមក្នុងសកម្មភាពដែលមិនចង់បានក្នុងអំឡុងពេលនៃពិធីជប់លៀងរបស់ Daddy គាត់បានអះអាងថាកាលពី3សប្តាហ៍មុន Jaden Smith កូនប្រុសរបស់តារា Hollywood Will Smith បាននិយាយជាសាធារណៈដែលបានធ្វើឲ្យមានការភ្ញាក់ផ្អើលពេញឧស្សាហកម្មកំសាន្តរបស់អាមេរិក Jaden Smith បានចោទប្រកាន់ថាឪពុករបស់គាត់ឈ្មោះ Will Smith ថាបានបង្ខំគាត់ឲ្យចូលរួមក្នុងសកម្មភាពស្រឡាញ់ភេទដូចគ្នានៅអេពីធីជប់លៀងដែលរៀបចំដោយម្ចាស់តន្ត្រីស៊ីន Daddy Combs ពិធីជប់លៀងទាំងនេះដែលត្រូវបានពិពណ៌នាថាជាព្រឹត្តិការណ៍ Freak of ការរួមភេទបែបប្រៃមិនធម្មតាគឺជាប្រធានបទនៃការរំពឹងទុកនិងពាក្យចាំអារាមជាច្រើនឆ្នាំមកហើយចំណែក Leonardo DiCaprio ដែលជាតួឯកក្នុងរឿងកប៉ាល់ Titanic បានឃ្លាតឆ្ងាយពីលោកស៊ីន Daddy Combs បន្ទាប់ពីរូបភាពរបស់លោកនៅ APT White Pisces ដ៏ល្បីល្បាញមួយរបស់មហាសេដ្ឋីតន្ត្រីរូបនេះបានលេចចេញមកបើតាមសារព័ត៌មាន Daily Mail ចេញផ្សាយកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2024បានឲ្យដឹងថាប្រពន្ធដែលស្និទ្ធនឹងតារាសម្ដែង Hollywood វ័យ49ឆ្នាំរូបនេះបាននិយាយថា Leonardo មិនមានអ្វីពាក់ព័ន្ធជាមួយ Daddy អស់រយៈពេលជាច្រើនឆ្នាំមកហើយលោកស៊ីន Daddy Combs តារារ៉េបនិងអ្នកមានទ្រព្យសម្បត្តិហូហៀនិងឥទ្ធិពលអាយុ54ឆ្នាំត្រូវបានចាប់ខ្លួនកាលពីសប្តាហ៍មុនហើយត្រូវបានចាប់ប្រកាន់នៅសង្កាត់ភៀកខាងត្បូងនៃទីក្រុងញូវយ៉កក្រោមការចាប់ប្រកាន់ពីបទរំលោភសេពសន្ថវៈការជួញដូរផ្លូវភេទនិងការជួញដូរដើម្បីប្រព្រឹត្តអំពើពេស្យាចារស៊ីន Daddy Combs ត្រូវបានចាប់ប្រកាន់ពីបទបង្ខំស្ត្រីឲ្យចូលរួមក្នុងការសម្ដែងផ្លូវភេទដូឡារិកនិងផលិតភាពយន្តសិចដែលត្រូវបានពិពណ៌នាថាជាគូភាពស្រើបស្រាលមិនធម្មតាគេបានអះអាងថាដបប្រេងទីរក1010ក៏ត្រូវបានគេរកឃើញអំឡុងពេលស្វែងរកទ្រព្យសម្បត្តិរបស់តារាចម្រៀងរ៉េបរូបនេះផងដែរហើយរដ្ឋអាជ្ញាបានអះអាងថាមានស្ត្រីដែលបានចូលរួមក្នុងការរួមភេទបែបប្រេងនោះគឺមានសភាពអស់កម្លាំងខ្លាំងដោយសារតែការរួមភេទរយៈពេលយូរនិងយូរថ្ងៃ Daily Mail com បានចេញផ្សាយរូបភាពដែលបានលេចចេញជាថ្មីដែលបង្ហាញពី DiCaprio សាច់និងជក់បារីនៅឯ White Party ដ៏ល្បីល្បាញមួយរបស់ Combs ក្នុងឆ្នាំ1998នៅផ្ទះ East Hampton របស់គាត់ Combs ធ្លាប់បានប្រកាសថាតារាសម្ដែងរឿង Titanic ជាគឺមនុស្សលេខ1ដែលនៅក្នុងបញ្ជីអញ្ជើញ White Party របស់គាត់តារាផ្សេងទៀតដែលត្រូវបានធ្វើជាម្ចាស់ផ្ទះដោយ Daddy Room មានតារា Kim Kardashian អ្នកនាង Paris Hilton និងអ្នកនាង Mariah Carey ទោះយ៉ាងណាក៏ដោយប្រភពជិតស្និទ្ធនឹង Alistair និយាយថា View គឺមិនបានតាក់ទងគឺជាមួយ Combs អស់រយៈពេលជាច្រើនឆ្នាំដោយនិយាយថាគាត់មិនដែលចូលរួមក្នុងការរួមភេទបែបប្រៃហើយក៏មិនមានពាក់ព័ន្ធនឹងករណីនោះទេប្រភពបាននិយាយថា Leonardo DiCaprio មិនមានអ្វីដែលត្រូវធ្វើជាមួយរឿងនេះទេគាត់បានចូលរួមពិធីជប់លៀងមួយចំនួនរបស់ Daddy កាលពីដើមទសវត្សរ៍ឆ្នាំ2000ប៉ុន្តែគ្រប់គ្នាពិតជាបានចូលរួមតែពួកគេមិនបានចូលរួមការរួមភេទបែបប្រៃរបស់ Daddy នោះទេ